ជាប្រធមគណៈសូមក្រាបថ្វាយបង្គំគណៈគុណម្ចាស់គ្រប់ព្រះអង្គក៏សូមគោរពលោកលោកស្រីដែលជាសិក្ខាកាមទាំងអស់ដែលកំពុងតែទេសនាជាមួយនឹងគោរពតាមបណ្ដាញសង្គមក្តីតាម Telegram ក្តីដែលជាគោរពសាលាហោរាសាស្ត្រតាមអនឡាញផងដែរថ្ងៃនេះគឺយើងចូលคลิปវីដេអូទី3ទៀតណាដែលយើងសិក្សាអំពីមូលដ្ឋានគ្រឹះនៃក្បួនទស្សន៍ទាយដដែលប៉ុន្តែដោយឡែកក្បួននេះខ្លែងអំពីคลิปវីដេអូទី2คลิปវីដេអូទាំង2កន្លងមកដោយសារនៅក្នុងនេះកណាបានប្រគេនកណាគុណម្ចាស់ក៏ដូចជាបានជូនទៅលោកលោកស្រីដែលជាសិក្ខាកាមថាជារូបមន្តការស្គាល់អំពីលេខតំណាងអតៈទាំង12អតៈទាំង12បានន័យថារូបមន្តនេះគឺជាមូលដ្ឋានគ្រឹះចម្បងនៃការទស្សន៍ទាយហើយក៏ជាធាតុផ្សំផ្គុំដើម្បីឲ្យមើលឃើញអំពីដំណើរជីវិតដែលប្រព្រឹត្តទៅក៏ដូចជាតថាជីវិតនៅក្នុងវីដេអូខាងក្រោយបន្តទៀតអញ្ចឹងជាក់ស្ដែងអ្វីដែលសំខាន់គឺកាណាគុណម្ចាស់ក៏ដូចជាលោកលោកស្រីដែលជាសិក្ខាកាមទាំងអស់ដែលកំពុងតែតាមដាននិងទស្សនាជាមួយនឹងคลิปវីដេអូមួយនេះគឺត្រូវចងចាំព្រោះធម្មតានៅក្នុងគណិតវិទ្យាក៏យើងត្រូវតែមានរូបមន្តនៅក្នុងធរណីវិទ្យាក៏យើងត្រូវតែមានរូបមន្តនៅក្នុងគីមីវិទ្យាក៏យើងត្រូវតែមានរូបមន្តអញ្ចឹងតាពាក្យថារូបមន្តគឺជាចំណុចមូលដ្ឋានគ្រឹះនិងជាចំណុចដែលយើងគួរនឹងចងចាំអំពីកតានៃភាពផ្សំនៅក្នុងក្បួនដែលតម្រូវអំពីជោគជតាជីវិតរៀងខ្លួនអញ្ចឹងជាក់ស្ដែងនៅក្នុងនេះគឺយើងត្រូវស្គាល់អំពីលេខតំណាងនិងឈ្មោះដែលតំណាងដែលជារូបមន្តរបស់អតៈទាំង12ដូចនេះឯងអញ្ចឹងជាក់ស្ដែងកណាបានប្រគេនកណាគុណម្ចាស់លេខ1តតៈនុឬវាសនាលេខ2ក្តុំភៈឬទ្រពលេខ3សហជ្ជៈឬមិត្តលេខ4ពន្ធុឬញាតលេខ5បតៈឬកូនលេខ6ហិរេឬសត្រូវលេខ7បតនិឬគូសកលេខ8មរណៈឬមរណៈលេខ9សុភៈឬកិត្តិយសលេខ10កម្មឬកាងារលេខ11លៀបឬជោគលៀបឬលៀបលេខ12ព្យាខៈឬវិនាសអញ្ចឹងនៅក្នុងคลิปវីដេអូនេះគឺយើងត្រូវតែចងចាំអំពីកតានៃរូបមន្តនៅក្នុងវិជ្ជានៃការទស្សន៍ទាយរូបមន្តគឺជាចំណុចមួយសំខាន់ដែលបង្កើតនៅភាពផ្សំអំពីតារាជីវិតវាសនាជីវិតចក្ខុតាជីវិតនិងដំណើរតថីជីវិតរបស់មនុស្សម្នាក់ទៅមនុស្សម្នាក់ផងដែរអញ្ចឹងជាក់ស្ដែងដូច្នេះគឺកណានិងប្រគិនកណាគុណម្ចាស់ក៏ដូចជាជូនទៅលោកលោកស្រីដែលជាសិក្ខាកាមទាំងអស់ដែលបានទេសនានៅក្នុងគរុបទៅតាមបណ្ដាញសង្គមក្តីតាមគរុប Telegram ក្តីតាមគ្រប់បណ្ដាញសង្គមផ្សេងៗទៀតក្តីគឺនឹងបង្ហាញជូនដែលលើកទី2នឹងប្រគេនជូនលើកទី2ទី1តនុឬវាសនាលេខ2កដុំភៈឬទ្រពលេខ3សហជ្ជៈឬមិត្តលេខ4ពន្ធុឬញាតលេខ5បតៈឬកូនលេខ6ហិរេឬសត្រូវលេខ7បតនិឬគូសកលេខ8មរណៈឬមរណៈមរណៈដូចគ្នាលេខ9សុភៈឬកិត្តិយសលេខ10កម្មឬកាងារលេខ11លៀបឬលៀបលេខ12ជាខៈឬវិនាសអញ្ចឹងនៅក្នុងคลิปវីដេអូនេះកណាប្រគេនកណាគុណម្ចាស់ក៏ដូចជាជូនទៅលោកលោកស្រីដែលជាសិក្ខាកាមទាំងអស់នៅក្នុងคลิปវីដេអូទី3គឺប៉ុណ្ណឹងហើយកណានឹងប្រគេននៅคลิปវីដេអូបន្តទៀតដើម្បីយើងធ្វើការញែកអំពីរូបមន្តដែលតំណាងឲ្យអតៈទាំង12វាសនានឹងគឺសំដៅទៅលើអីទ្រពសំដៅទៅលើអ្វីនៅលើคลิปវីដេអូជាបន្តទៅទៀតហើយចុងក្រោយនេះក៏សូមប្រគេនតដល់កណាគុណម្ចាស់ក៏ដូចជាជូនពរទៅដល់ឯកឧត្តមលោកជំទាវលោកអុកញ៉ាលោកលោកស្រីដែលជាសិក្ខាកាមទាំងអស់ដែលបានទេសនានៅคลิปវីដេអូ
มุยนี่พองได้โซมันบานจูปเตะตายสิกได้ซอกสิกได้จับร้อนรบตัวตัวเตียนเมียนบานตักออกนี้โซมเอาปกติออกก้นโซมจมรีบลี